តើតបរបស់រុស្ស៊ីអាចនឹងទក់សាច់ដែរឬទេឥឡូវនេះអន្តរជាតិប្រភេទដែលជាទរនដ៏មានអំណាចរបស់ស្ដេចអាវុធលេខ1អាមេរិកត្រៀមត្រដាងស្លាមមកជួយអ៊ុយក្រែនហើយពលគឺរងចាំតែភ្លើងខៀវតែប៉ុណ្ណោះគណៈដែលស្ដេចអាវុធលេខ2លើโลกក៏ត្រៀមផលិតទរនចម្បាំងសម្រាប់គុតផ្គងក្នុងសង្គ្រាមនៅអ៊ុយក្រែនដូចគ្នាដែរសមាជិកព្រឹទ្ធសភាអាមេរិកចំនួន16រូបដែលមកពីគណៈ ទាំងពីរគឺគណៈបពប្រជាធិបតេយ្យនិងគណៈបសាធរណរដ្ឋសន្តិប័នមុំមតិគ្នាសាណារដ្ឋបាលរបស់លោកប្រធានាធិបតីជូបៃដិនពិចារណាឡើងវិញលើសម្ណារបស់អ៊ុយក្រែនដែលស្នើសុំដ្រូនឥន្ទ្រីប្រភេទឬក៏ Gray Eagle ដើម្បីបំផារុស្ស៊ីនេះពេលកន្លងមកនេះរដ្ឋបាលរបស់លោកជូបៃដិនបានច្រានចោលសម្ណាររបស់អ៊ុយក្រែនដែលស្នើសុំដ្រូនឥន្ទ្រីប្រភេទនេះដោយផ្អែកលើហេតុផលខ្លាចវាត្រូវបានបាញ់ទម្លាក់ឬក៏ខ្លាចវាធ្វើឲ្យ លូកផ្ទុះកាន់តែធំឡើងធំឡើងនៅក្នុងលិខិតរបស់សមាជិកប្រសិទ្ធភាពទាំង16រូបខាងលើបានຕົកពេលឲ្យលោកលොយអូស្ទីនរដ្ឋមន្ត្រីក្រសួងការពាជិត្រអាមេរិករហូតដល់ថ្ងៃទី30នៅក្នុងខែវិច្ឆិកានេះដើម្បីពន្យល់ថាតើហេតុអ្វីបានជាមន្ត្រីបញ្ញាកោណជឿជាក់ថា drone ឥន្ទ្រីប្រភេទនេះมันស័កសមសម្រាប់សង្គ្រាមនៅអ៊ុយក្រែននោះ Drone ឥន an ្ទ្រីប្រភេទនេះគឺជា drone ដ៏ខ្លាំងពូកែដែលវាអាចហោះសំកាំងលើអាកាសបានជើង24ម៉ោងហើយថែមទាំងអាចបំពាក់មីស៊ីលភ្លើងនុយកល Hellfire ថែមទៀតផង អ៊ុយក្រែនចង់បានទរ៉ុនមួយប្រភេទនេះរបស់អាមេរិកក្រោយរុស្ស៊ីប្រាត្រូនអត្តឃាតដែលមានឈ្មោះថាកាមីហ្កាហ្សេរបស់អេរ៉ង់មកវាប្រហារផ្អៀងអ៊ុយក្រែននៅក្នុងពេលថ្មីថ្មីគណៈទរ៉ុនឥន្ទ្រីប្រភេទត្រៀមចាំតែបើកភ្លើងខៀវដើម្បីត្រដាងស្លាប់ហោះមកជួយអ៊ុយក្រែននោះមានដំណឹងលេចឮថារុស្ស៊ីក៏ត្រៀមផលិតទរ៉ុនចម្បាំងសម្រាប់គុតគងក្នុងសង្គ្រាមអ៊ុយក្រែនដោយមានជំនួយពីមហាមាត់អេរ៉ង់ផងដែរយោងតាមការវិលតម្លាយលឺព័ត៌មានសម្ងាត់បានពីប្រទេសមួយដែលកំពុងតែតាមដានតាម អំពីវិធីអពវត្តរបស់អេរ៉ងយ៉ាងយកចិត្តទុកដាក់នោះបានបង្ហើបឲ្យដឹងថារុស្ស៊ីនឹងអេរ៉ងបានឈានទៅដល់កិច្ចប្រឹងប្រែងមួយហើយដើម្បីចាប់ផ្ដើមផលិត drone វាយប្រហារនៅក្នុងទឹកដីរុស្ស៊ីតែម្ដងហើយដូចនេះមានតែរងចាំមើលទេថាតើរវាង drone អាមេរិកនិង drone របស់រុស្ស៊ីផលិតរួមជាមួយនឹងអេរ៉ងមួយណាខ្លាំងជាមួយណានោះយងបំបាក់សមត្ថភាពមហាអំណាចយោធាលេខ2លឺលោក តើអាចទៅរួចដែរឬទេលោក Dimitri Kuliba រដ្ឋមន្ត្រីក្រសួងការបរទេសអ៊ុយក្រែនបានលើកឡើងការពីថ្ងៃអង្គារថាអ្វីដែលត្រូវចាប់អារម្មណ៍បំផុតនៅពេលនេះ គឺគួរតែផ្ដោតលើទនកម្មដែលអាចបង្អាក់និងបិទឈប់ឧស្សាហកម្មមីស៊ីលរបស់រុស្ស៊ីបានអមឡងសនសិទ្ធតាមអនឡាញលោកគូលីបាបានមានប្រសាសន៍នៅក្នុងសម្រងសម្ដីដើមបែបនេះថាសមត្ថភាពរបស់រុស្ស៊ីក្នុងការផលិតមីស៊ីលថ្មីថ្មីដាច់ខាតត្រូវតែបំផ្លាញចោលដើម្បីកម្ចាត់ប្រទេសនេះមានធនធានបន្ថែមសម្រាប់បំផ្លាញទីក្រុងប្រព័ន្ធធម្មពលនិងសម្លាប់ពលរដ្ឋអ៊ុយក្រែនតទៅមុខទៀតរដ្ឋមន្ត្រីក្រសួងកាបរទេសរូបនេះបានបន្តទៀតថានេះគឺជាការបង្កើតស្ថានភាពលំដាប់ ជាប្រព័ន្ធសម្រាប់ការរស់នៅរបស់ប្រព័ត្រអ៊ុយក្រែនហើយសកម្មភាពបែបនេះມັນខុសអំពីការប লাই ពូជសះនោះទេហេតុដូច្នេះ គូតែមានការដាក់ទណ្ឌកម្មឲ្យបានធ្ងន់ធ្ងរបន្ទែមទៀតលើរុស្ស៊ីលោកគូលីបាបានលើកឡើងយ៉ាងដូចនេះគណៈពេលពរដ្ឋអ៊ុយក្រែនរាប់លានអ្នកអាចប្រឈមទៅនឹងស្ថានភាពលំបាកអំឡងរដូវរងារហូតដល់ខែមីនីណូដោយសារតែការវិបហារបស់រុស្ស៊ីប៉ុន្តែសម្រាប់វិមានក្រឹមឡាំងវិញនៅតែបដិសេធដដាថាទីក្រុងមូស្គូគ្មានចេតនាវិប្រហារលើជនស៊ីវិលនោះទេនៅក្នុងប្រតិបត្តិការយោធាពិសេសដើម្បីកម្ចាត់ពួកนีអូណាស៊ីនិងដើម្បីការពីសហគមន៍នយោបាយពិភព រុស្ស៊ីនោះសូមបញ្ជាក់ថាបើយោងតាមអង្គការសហប្រជាជាតិបានបង្ហាញថាកិតរហົນមកដល់ពេលនេះមានជនស៊ីវិលអ៊ុយក្រែនប្រហែលជា6500នាក់បានបាត់បង់ជីវិតនៅក្នុងសង្គ្រាមនេះពេលបច្ចុប្បន្ននេះនាវាច្រែកតកកម្ពស់3ម៉ែត្រថ្មីរបស់រុស្ស៊ីបង្ហាញវត្តមានឲ្យនៅពេលនេះ ប្រធានាធិបតីវ្លាឌីមៀពូទីនបានសរសាមណ្ដាយពីមាត់ដល់អំណាចរុស្ស៊ីក្នុងដំបន់អាត្លង់តិកអំឡងពិធីបញ្ជានាវាជ្រែកផ្ទាំងតកក់ដើរដោយថាមពលនុយក្លេអាថ្មីចំនួន2គ្រឿងថ្លែងតាមរយៈវីដេអូខុន ფერ ិនស៍ចេញពីវិមានក្រឹមឡាំងមកលោកវ្លាឌីមៀពូទីនបានមានប្រសាសន៍ថានាវាជ្រែកតកក់ប្រភេទថ្មីនេះគឺមានសារៈសំខាន់ណាស់ខាងផ្នែកយុទ្ធសាស្ត្រសម្រាប់រុស្ស៊ីការរក្សាអំណាចរបស់រុស្ស៊ីនៅក្នុងដំបន់អាត្លង់តិកគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់ដោយសារតែទុន ធានប្រេងនៅអូស្មានដរចារមហាសាសរបស់រុស្ស៊ីគឺស្ថិតនៅក្នុងតំបន់នេះលោក Vladimir Putin បានប្រកាសថានឹងបន្តអភិវឌ្ឍកងនិវាដៅដែលឋាមពុលនីក្លេអារបស់ខ្លួនឱ្យកាន់តែខ្លាំងពូកែទៅទុមុខទៀតបើទោះបីជាបច្ចុប្បន្នរុស្ស៊ីជួបការលំបាកដោយសារតែតនកម្មក៏ដោយហើយលោកបានញញឹមយ៉ាងប្រព្រៃនិយាយដែលនិវេសជ្រែកតកដ៏មានឈ្មោះថា Ya Kudia បង្ហាញវត្ថុមានលើផ្ទៃទឹក ស៊ុមបញ្ជាឋាននីវីយ៉ាកូទិយ៉ានេះគឺមានប្រវែង 173.3m ហើយវាអាចពុះជ្រែកបំបែកផ្ទាំងទឹកកកកម្រាស់រហូតដល់ 3m ដោយងាយៗតែម្ដង លោកមីហ្គែលដីចបានខលប្រធានាធិបតីគូយបាបានលើកឡើងអំឡុងពេលជួបពិភាក្សាជាមួយប្រធានាធិបតីវ្លាឌីមៀពូទីននៅក្នុងទីក្រុងមួយស្គុលកាលពីថ្ងៃអង្គារថាតនកម្មដែលដាក់លើគូយបានៅរុស្ស៊ីគឺជារឿងអយុត្តិធម៌មេដឹកនាំទាំងពីរបានជួបពិភាក្សាគ្នាដោយបដិញ្ញាពង្រឹងទំនាក់ទំនងទ្វេភាគីឲ្យកាន់តែខ្លាំងពកែនឹងរឿងមួយគណៈដែលប្រទេសទាំងពីរកំពុងតែធ្ងន់កដោយសារតែជួបតនកម្មរបស់អមេរិកឲ្យដូចគ្នានៅក្នុងនោះរុស្ស៊ីជួបតនកម្មលោកខាងឆ្វេង ជុំវិញរឿងចំនួនអ៊ុយក្រែនរីឯគុយបាជួបតន្តកម្មសេដ្ឋកិច្ចរបស់អាមេរិកតាំងពីឆ្នាំ1962មកបន្ទាប់ពីមានបដិវត្តកុម្មុយនីដែលដឹកនាំដោយលូកាស្ទូអំឡុងពេលថ្លែងទៅកាន់សាភិរុស៊ីលោកប្រធានាធិបតីដេយ៉ាកែនសែលបានសំដែងការគាំទ្រចំណាត់ការរបររុស៊ីក្នុងការបញ្ជូនទាហានចូលទៅក្នុងទឹកដីអ៊ុយក្រែនហើយថាមូលហេតុដែលធ្វើឲ្យសង្គ្រាមផ្ទុះឡើងនាពេលបច្ចុប្បន្នគឺមកពីគោលនយោបាយដារត្រួតត្រារបស់អាមេរិកនិងពង្រីកខ្លួនរបស់ តោមកកន្តគៀព្រំដែនរុស្ស៊ីហេតុដូច្នេះការដាក់តនកម្មគឺជារឿងអយុត្តិធម៌ណាស់សម្រាប់យើងក្រុមអ្នកស្រុកឥណ្ឌូនេស៊ីនៅតែបន្តរោគរងអ្នកបាត់ខ្លួនយ៉ាងសស្រាក់សស្រាំបំផុតនៅយុបទី2ដើម្បីព្យាយាមស្វែងរកអ្នកដែលអាចរស់រៀនមានជីវិត ដែលជាប់នៅក្នុងកំណោបបែកក្រៅស្គ្រោះរុនជួយដីវេប្រហានៅខេតមួយដែលមានឈ្មោះថាវេស Java យ៉ាងដំណំតែម្ដងក្រុមម न्त्री ឥណ្ឌូនេស៊ីបានឲ្យដឹងថាទូលេអ្នកស្លាប់ឲ្យលឺនេះបានកើនឡើងរហូតដល់268អ្នកទៅហើយនៅក្នុងនោះភៀកច្រើនជាកូនក្មេងគណៈនៅមានមនុស្សចំនួន151អ្នកផ្សេងទៀតកំពុងតែបាត់ខ្លួននៅឡើយរីឯអ្នករងរបួសវិញគឺកើនឡើងជាង1000អ្នកឯណោះ នៅមានការខ掘ខាតច្បាស់ហើយដបនដរោងផលប៉ះពាល់គឺមានទំភុំធំធេងទៅមានការលំបាកក្នុងការរករកអ្នកកំពុងតែបាត់ខ្លួនដោយឡែកបង្យងតាមភ្នាក់ងារគ្រប់គ្រងមហន្តរាយជាតិឥណ្ឌូនេស៊ីបានឲ្យដឹងថាក្រៅពីអ្នកបាត់បង់ជីវិតមានផ្ទះជាង22,000ខ្នងបានរងការខ掘ខាតហើយមានមនុស្សជាង58,000នាក់ត្រូវបានបញ្ជូនទៅកាន់ជំរកសវត្ថភាពនៅក្នុងទីតាំងចំនួន7សូមបញ្ជាក់ថាឥណ្ឌូនេស៊ីគឺជាប្រទេសដែលឧស្សាហ៍កើតមានរញ្ជួយនិងភជូររលកស៊ូណាមីណា ដោយនៅក្នុងឆ្នាំ2018មានមនុស្សរហូតដល់ជាង2000នាក់ឯណោះបានស្លាប់នៅគ្រោះរន្ទជួយដីនៅកោះសូឡាវីស៊ីសូមអរគុណសម្រាប់ការតាមដាន Flash News on Drachien